是照旧无常，前行仍旧遍地雪霜。当四季尚在场时，能怀抱你是最大理想。现实是日夜只懂念旧，没有办法放手，只梦想跟你去其实风再急，可捉紧你手，从头开始，多多一次靠你我来重演。上集像如排练，就让剧情缓缓改变，从头饰演，饰演一个更信爱情人选。相恋知道上集未能完事，耗尽热情重来一遍。អោះសុំតពងខ្ញុំមកយឺតហើយគឺឯងបានមកយឺត5នាទីកូនសុំតពងអ្នកនាងធំនិងអនាគតអ្នកប្រុសជាគ្រូពេទ្យធំគ្មានពេលធ្វើពិធីមង្គលការទៅរោគជំនួយការផ្ទាល់ខ្លួនឯងម្នាក់នេះហែមកយឺតយ៉ាងនេះចាំមែនហើយសុំតពងគឺខ្ញុំមិនល្អខ្ញុំមកយឺតហើយមិញសិញមិញកុំថោខ្ញុំអីបងមិនគួរថោខ្ញុំនោះទេបងមកថាត្រូវទៅថតទុកពេលធម្មតាបានធ្វើអ្វីខ្លះពេលដែលនឹកមិនឃើញគឺអាចយកមកមើលបានខ្ញុំមាននិយាយទេបងភ្លេចទៀតហើយហ៎ល្អល្អនិយាយពីរឿងត្រឹមត្រូវវិញឯងឈ្មោះស្អីទៅហើយមកធ្វើស្អីហ៎ខ្ញុំឈ្មោះថាពេញឆានបងមកថ្ងៃនេះនាំបងមកឆាំហូបព្រោះខ្ញុំចូលអ៊ីនធឺណិតឆៃរួយហើយពាក្យវាយតម្លៃគឺនៅក្នុងភោជនីយដ្ឋានមួយនេះល្អណាស់រៀបតុកការត្រូវតែមានប្រយត្រីមិនបានទាំងអស់នឹងសំទោផងបានអ្នកទាំងពីរសាច់ថាព្រួយធានជាវព្រួយហៃហ៊ូព្រួយជីងកៅមិញនេះសុទ្ធតែគ្មានរសជាតិពួកយើងគ្មានមធ្យោបាយទេតាមពិនពេលនេះនិយាយពីការការពារបរិស្ថានតុកាគឺមិនប្រកាសថាត្រូវមានព្រួយត្រីទេត្រូវទេបងម៉ូត្រូវតែមានព្រួយត្រីតូបតាមផ្លូវនៅខាងលើផ្សារបន្លែនៅតាជាវជួយព្រួយត្រីរបស់ហាងមួយនោះខ្ញុំញ៉ាំដល់បងប្អូនរបស់ខ្ញុំមិនភ្លេចរសជាតិទេទាំងអស់គ្នាសុទ្ធតែចង់តែញ៉ាំម្ដងទៀតបងម៉ូបងគឺនិយាយពីចានព្រួយត្រីដែលនៅតូបអាហារតាមផ្លូវបន្លែនោះត្រូវហើយលើនេះពិតជាឈឺក្បាលហើយបបោគ្រឿងសមុទ្រនៅកាំងចាយថ្ងៃនេះឆ្ងាញ់ខ្លាំងណាស់ណោះសាច់កូនអាសាំងហ៊ូនក៏ឆ្ងាញ់ណាស់ដែរអរគុណហើយបេនកុំគួសំអីអរគុណបងម៉ោទៅដើមឡើងថ្ងៃនេះនៅសាក់មហូបជាមួយនឹងបងម៉ោនៅណាដឹងថាមហាសច្ចានីស្រាប់តែមានបញ្ជាថាចង់ញ៉ាំអាហារឆ្ងាញ់អាកំបាំងដែលនៅទូទាំងហុងកុងទាំងអស់បន្ទាប់មកនៅថាដើរឡើងហត់ខ្លាំងណាស់អរខ្ញុំនេះយកគាត់ឡើងភ្នំហ្វូឡុងញ៉ាំតាហូទឹកភ្នំទៀត
បំភ្លើសម្លេះមិនមែនហើយមីងសិងគឺបានថតរូបទុកទាំងអស់និយាយរួចហើយថ្ងៃនេះខ្ញុំរវល់ពេញមួយថ្ងៃចុងក្រោយណាគឺដើរដោយដៃទៅទីលោកពិតជាល្អមែនបងមកនាំលោកដើរលេងគ្រប់កន្លែងញ៉ាំអាហារឆ្ងាញ់ច្រើនណាស់លោកមានលៀបមាត់ទៅត្រីតែភារកិច្ចនៅថ្ងៃនេះគឺជួយដល់កតតុកាឲ្យនាងពេលវេលាកាន់តែតិចឡើងខ្ញុំមិនដឹងថារៀបចំយ៉ាងម៉េចនោះទេកូនត្រីយល់ល្អនាងសួរបងមកឲ្យច្បាស់ទៅថាបងមកយ៉ាងម៉េចហើយចាំរៀបចំឲ្យខ្ញុំធ្វើយ៉ាងម៉េចខ្ញុំមិនចេះតែខំអំណងរបស់ម្ចាស់នោះទេបងមកបានប្រាប់ខ្ញុំពីដំណើរការរបស់គាត់រួចហើយពិធីមង្គលការត្រូវការតែរបស់ប៊ុនចាងប៉ុណ្ណោះរបស់ចាងមួយចំនួនរបស់ថ្មីមួយចំនួនរបស់ខ្ចីពីគេមួយចំនួនរបស់ពណ៌ខៀវមួយចំនួននៅមានម្យ៉ាងទៀតគឺខ្ញុំមិនដឹងនោះទេមិនមែនទេដឹងឯងរៀនសូត្រអង់គ្លេសអស់4យ៉ាងទំលៀមទម្លាប់របស់ពួកអឺរ៉ុបណាគឺជាការជូនកាដូជូនកូនកំមុំតែប៉ុណ្ណោះទេអូខេប៉ុន្តែបងមកគឺបងម៉ាមិនក៏គាត់ដឹងពីទំលៀមទម្លាប់អឺរ៉ុបទាំងអស់នេះអញ្ចឹងប្រពេលគាត់នៅតូចគាត់ធ្លាប់ជួយធ្វើការអាស្រ័យអឺរ៉ុបនៅផ្លូវឡាពៀនឆឹងគាត់ដឹងពីវប្បធម៌របស់អឺរ៉ុបមានអ្វីចម្លែកដែរទៅអូខ្ញុំយល់ហើយពេលនេះត្រូវការបាយទំលៀមទម្លាប់ចិនអឺរ៉ុបចិនអឺរ៉ុបសំតផងគឺបោកបញ្ចូលគ្នាចិនអឺរ៉ុបរួមគ្នានិយាយរួមរឿងដែរម្ចាស់ប្រកល់ឲ្យលោកគឺតែធ្វើតាមទៅកំសួរច្រើនអីនៅមានទៀតរបស់ចាស់របស់បងមកបានត្រៀមរួចហើយអ្វីដែលលោកត្រូវត្រៀមគឺរបស់ថ្មីមួយយ៉ាងរបស់ដែលខ្ចីពីគេមួយយ៉ាងទៀតហើយនិងរបស់ពណ៌ខៀវមួយយ៉ាងទៀតគឺបានហើយនៅមានទៀតរបស់3យ៉ាងនេះត្រូវយកមកពីមនុស្សដែលមានសុភមង្គលឲ្យគេមើលមកផ្លែតនឹងគឺមានអារម្មណ៍ថាមានសុភមង្គលបែបនេះទើបទុកថាគឺជាការជូនពរកូនកំមុំណាអូខេខ្ញុំយល់ហើយហើយចាំអង្គុយតើឡោអូកន្លែងនេះមិនអន់ទេនៅផឹកតែទៀតណោអង្គុយតើអាយនឹងឈឺឈើក៏មិនសូវចិត្តដិតដែរមិញនេះនៅក្នុងទូរស័ព្ទនិយាយបានតែពាក់កណ្ដាលអីក៏ដឹងថារំខានគេផ្អែមល្ហែមដែរហេតុអីក៏នៅតែរំខានគេទៀតអាចង្រៃអានេះគិតតែមានស្នេហាមិនស្គាល់គេនោះទេខ្ញុំមានការងាររកឈឺឈើសង្ខេបទៅឈឺឈើអ្នកដឹងថានៅក្នុងមន្ទីរពេទ្យអ្នកណាដែលរស់នៅមានសុភមង្គលហើយរីករាយនឹងជួយគេដែរទេមីងហ្វាងគាត់តែងតែញញឹមញញែមមនុស្សក៏ងាយចុះសម្រងទៀតគួរតែមានសុភមង្គលខ្លាំងណាស់នៅគ្រូពេទ្យឈិននៅផ្នែកវេជ្ជការហ្នឹងហ៎បន្តិចទៀតខ្ញុំបានណាត់គាត់នឹងលោកប៉ាញ៉ាំបាយហ៎ក្រៃអូនណាត់បងហើយតើខ្ញុំភ្លេចប្រាប់បងហើយនៅនាងឈិនមើលទៅមានសុភមង្គលគួរសមគាត់នឹងលោកលីងមានទំនាក់ទំនងអ្វីទៅគាត់ຕົកថាជាមិត្តភក្តិយល់ចិត្តរបស់លោកប៉ាពួកគាត់ស្គាល់គ្នាជាង20ឆ្នាំហើយណាក៏ຕົកថាមួយគូដែរឆាឆាអាយនាំខ្ញុំទៅបានដែរទេខ្ញុំមិនទាន់ហាមាត់ផងជួយអាណាព្យាបាលគេស្អីចង់ទៅក៏ទៅខ្លួនឯងទៅអោះអាយសំឡាងហើយតើទៅជាមួយគេមិនយូរប្រហែលក៏ចង់ជួបអាណាព្យាបាលទៅហើយកុំរវល់អីខ្ទេមរ៉ាំងបងប៉ិតជាចង់ទៅមែនទេអឺប្រកាសហើយអារម្មណ៍របស់លោកលីងគឺចំពោះបងមិនអត់ទេបងគិតថាគាត់គួរឲ្យពេញចិត្តណាស់ហើយបើអូននាំមិត្តប្រុសម្នាក់នោះទៅណាគាត់ប្រកាសជាសប្បាយចិត្តហើយអូននាំមនុស្សប្រុសបែបនេះទៅប្រកាសជាល្អក្រែងឯថាលោកលីងចូលចិត្តឯងណាស់អាហាលោកលីងខ្ញុំចង់មកជួបលោកជូហើយប៉ុន្តែរវល់ដូច្នេះរកឱកាសនេះដើម្បីមកជួបលោកតាមម្ដងបានហើយហើយមិនចាំបាច់និយាយទេថ្ងៃនេះខ្ញុំគ្រាន់តែណាត់កូនស្រីញ៉ាំបាយមិនស្មានថាគេអាចនាំមិត្តភក្តិមកទេនិយាយរួមទៅបាយមកពេលថ្ងៃនេះគឺជាការញ៉ាំបាយរបស់មិត្តភក្តិឬក៏មិត្តរួមការងារគ្មាននៃអ្វីផ្សេងនោះទេស្ដាប់ឲ្យបានតែក្រៃមុននេះលោកថាមុននេះគឺខ្ញុំមិនបាននិយាយប្រាប់ឯងគឺឯងគិតច្រើនពេកមិនត្រូវទេណាលោកលីងប្រហែលជាខ្ញុំគិតច្រើនពេកហើយតែ
វាមិនអីទេសំខាន់ជាងគេគឺខ្ញុំមានចិត្តស្មោះចំពោះឈើឈើត្បិតតែលទ្ធផលខ្ញុំនៅពេលនេះគឺប្រៀបនឹងលោកមិនបានខ្ញុំនឹងខំប្រឹងទុកលោកគឺជាគោលដៅធ្វើជាគ្រូពេទ្យលេខខ្លួនម្នាក់សង្ឃឹមថាលោកអាចឲ្យខ្ញុំនឹងឈើឈើលោកលីងខ្ញុំស្គាល់មនុស្សខ្ទឹមបារាំងនេះច្បាស់ណាស់មិនថាចំពោះរឿងការងារឬក៏មិត្តស្រីទេគេមានចិត្តមួយថ្លើមមួយលោកមិនចាំបាច់បារម្ភទេខ្ញុំពេញចិត្តនឹងភាពក្លាហានឯងណាស់តែនៅតែពាក្យមួយម៉ាត់នោះដដែលបាយមួយពេលថ្ងៃនេះគ្រាន់តែជាការញ៉ាំបាយមិត្តភក្តិធម្មតាតែប៉ុណ្ណោះទាំងអស់គ្នាឃ្លានហើយហៅម្ហូបសិនទៅអត់ទូអត់ទូត្រីសមុងជៀន២ចានភេសជ្ជៈហើយនឹងយកកាហ្វេក្តៅមកកែផលហើយនៅតែគ្រូឆ្មាតកោកាហ្វេយកទៅដោះគោច្រើនទៅដោះគោច្រើនគឺជារបស់នាងឈិនកាហ្វេក្តៅជារបស់ខ្ញុំតែគ្រូឆ្មាទៅជារបស់ខ្ញុំអរគុណអរគុណលោកលីងនៅនាងឈិនយកពីចំណោទចិត្តរបស់គ្នាគូសំមិត្តចាស់ច្រើនឆ្នាំហើយមិនជុលទៅចម្លែកអូនត្រេះហើយមិនក៏ថ្ងៃនេះទំនៀមមកញ៉ាំបាយជាមួយកូនស្រីខ្ញុំយ៉ាងជឹងទៅវិញតាមពិតខ្ញុំកំពុងតែសម្រាកំពុងតែជួយធ្វើពិធីមង្គលការឲ្យពិធីចដូនមួយសាច់ឆ្ងាយត្រូវការខ្ជិលរបស់ម្យ៉ាងពីបងប្អូនមិត្តភ័ក្តិដែលមានសភាពមង្គលនៅក្បែរខ្លួនគេមកជូនពរគេអូខ្ញុំក៏ដឹងពីទំនៀមទម្លាប់អឺរ៉ុបនេះដែរចង់ខ្ជិលអីវ៉ាន់ពីខ្ញុំហ៎លូលីងពិតជាកៅអីទី1នៅផ្នែកវាកាត់សរសៃប្រសាទនៃមន្ទីរពេទ្យយើងមែនទទួលការគោរពពីគេហើយមានការយកចិត្តនឹងកូនស្រីទៀតសង្ឃឹមថាលូលីងអាចជួយខ្ញុំពីរឿងមួយនេះលោកប៉ាប៉ាជួយគេទៅគ្មានបញ្ហាទេតែទៀតខ្ទឹមបារាំងទៅផ្ទះយកអីវ៉ាន់ជាមួយខ្ញុំទៅអូខ្ញុំហ៎ហើយឯងទៅក៏ទៅទៅគឺឯងជាអ្នកខ្ជិលតើមានបញ្ហាអូគ្មានទេខ្ញុំសប្បាយចិត្តតើអរគុណហើយលូលីងអូដាក់ទៅអូអូហេឆេឆេម្នាក់នេះគឺអូនមែនទេអូយស្អាតដល់ហើយធាត់ទៀតត្រូវហើយប៉ានេះក៏អញ្ចឹងដែរក៏ត្រូវដែរលោកលីងនាឡិកាចាស់នេះគឺទិញនៅពេលដែលឈើឈើកាត់មកមានតម្លៃជាអនុស្សាវរីយ៍ខ្ញុំចាំនាឡិកាមួយនេះបានពេលខ្ញុំនៅតើយកវាមកធ្វើជាអ្នកសឹមកេននាឡិកាចាស់នេះស្អាតណាស់គួរឲ្យស្ដាយខ្វះតនិចមួយមិនដាល់តតែសោះនេះគឺជារឿងដែលខ្ញុំចង់ឲ្យឯងធ្វើឯងរកមនុស្សជួយជុលនាឡិកាមួយនេះទៅបន្ទាប់មកខ្ញុំនឹងឲ្យអាបែនខ្ចីគ្មានបញ្ហាទេខ្ញុំប្រកាសជាអាចរកបាននិយាយស្ដីត្រឹមឆ្លងកាត់គូក្បាលផងបើសិនជាឯងមិនអាចជួយជុលនាឡិកានេះបានទេថ្ងៃក្រោយក៏មកជួបកូនស្រីខ្ញុំទៀតអត់សិនហ៎លោកប៉ាម៉ាត់ណាម៉ាត់នឹងខ្ញុំប្រកាសជាអាចជួយជុលវាបានចាំទុកនឹងបាទថ្ងៃស្អែកមុនពេលដល់ម៉ោង5សខ្ញុំវិញអញ្ចឹងខ្ញុំលាហើយបាយបាយនៅទីនេះច្បាស់ណាស់មិនក៏រកមិនឃើញចឹងពួកយើងរកកន្លះថ្ងៃទៅហើយកន្លែងជួចជុលនាឡិកានៅហុងកុងរកសពអស់ទៅហើយជាងថារោងចក្រផលិតនាឡិកាមួយនេះបាត់យូរណាស់ហើយគ្មានគ្រឿងបន្លាស់ដើមទេគ្មានចុបាយទេបាទដើមមុនគឺមិនជុលព្រមនៅលូលីងទេទុក
ដល់កំពុងប្រកាសជាត្រង់ហើយអូននិយាយងាយស្រួលណាស់ដឹងច្បាស់ថាលោកលេងមានចេតនាប្រឡងបងតាហើយបែបនេះក៏ធ្វើមិនបាននោះគឺប្រកាសជាយ៉ាប់ហើយពួកយើងដាច់ខាតគឺមិនអាចនៅជាមួយគ្នាបានទេបងបានខំប្រឹងហើយតាគ្មានចុះបាយទេបងមិនអាចបោះបង់ចោលទេពិតជាអាក្រក់មែនគេរកមិនឃើញនៅសោយទៀតរកៗៗៗរកឯងញ៉ាំតែបងត្រូវតែមកជែកឲ្យលោកលីងមើលថាបងមិនចិត្តស្មោះជាមួយនឹងអូនមែនបងមិនបោះបង់ចោលទេបើសិនជាអូនហត់នោះបងជូនអូនទៅវិញមុនចុះបងរកតែម្នាក់ឯងបានហើយកាមេរ៉ាអានិលកម្មខ្ញុំមកឡើងញ៉ាំអីតែយ៉ាងម៉េចខ្ញុំសន្យានឹងបងថ្ងៃស្អែកប្រកាសជាជួសជុលនាឡិកានេះឲ្យរួចលូត្រាតែមានអភូតហេតុកើតឡើងបើបងចង់និយាយបែបនេះនោះគឺຕົកថាវាជាអភូតហេតុចុះអាចកំបាំងណាអូនច្បាស់ជាមានមធ្យោបាយអូអូលេងសើចនឹងបងផងហ៎ធ្វើបងដើររកគ្រប់ទីកន្លែងបើបងមិនដឹងគ្រប់កន្លែងទេថ្ងៃស្អែកបកស្រាយប្រាប់លោកប៉ាខ្ញុំយ៉ាងម៉េចទៅបងមានចិត្តស្មោះប៉ុណ្ណាទៅមកយ៉ាងទៀតថ្ងៃនេះពួកយើងបានតែកន្លែងច្រើនណាស់ហើយបងមិនសប្បាយចិត្តទេហ៎សប្បាយចិត្តនៅជាមួយអូនបងសប្បាយចិត្តឡើយពួកយើងទៅញ៉ាំអីទៅបាននីលកាបានជួសជុលរួចទៅហើយឯជួយយកឲ្យបែនជំនួសខ្ញុំផងខ្ញុំជួយយកឲ្យគេជំនួសលោកក៏បានដែរលោកលីងបាននីលកាជួសជុលរួចទៅហើយមិនចំទាស់ឲ្យខ្ញុំនៅជាមួយឈើឈើទេតើមែនទេឈើឈើឯពិតជាចង់លេងជាមួយគេមែនទេលោកប៉ាមានរឿងខ្លះមិនសារល្បងគឺមិនអាចដឹងពីលទ្ធផលនោះទេម្យ៉ាងទៀតសារល្បងគឺជាការទទួលផលដ៏ធំបំផុតហើយលោកលីងលោកទុកចិត្តចុះខ្ញុំប្រកាសជាបានហើយឯឆននិយាយអ្វីខ្ញុំដឹងច្បាស់ណាស់សំណពរខ្ញុំងាយស្រួលទីគឺកុំធ្វើបាបខ្លួនឯងក៏កុំធ្វើបាបគេដែរលោកលីងទុកចិត្តចុះខ្ញុំមិនអនុញ្ញាតធ្វើបាបឆើឆើបងរួមតែខ្ញុំផងដែរឆន់បន្តិចក៏មិនឲ្យឆន់ដែរឯបរិអិលណាស់លោកប៉ាបបាទុកចិត្តឲ្យខ្ញុំសារល្បងតាហើយនោះអ្វីដែលបាត់តែខ្ញុំយល់ថាសាក់និងមិនសាក់សត្វតែមានភាពរីករាយរបស់វាតែពេលដែលសាក់ហើយអាចសប្បាយចិត្តជាងនោះហេតុអីក៏យើងមិននាំគ្នាសាក់របស់មើលទៅដើម្បីជាក្តីសប្បាយចិត្តមិនក៏នឹងថាមិញហ្វាងមាននិលការមកដូចគ្នាអញ្ចឹងនិលការរបស់មិញហ្វាងគឺខុសយូរណាស់ហើយតែគាត់តែងតែពាក់វាជាប់ខ្លួនរហូតមានពេលខ្លះធ្វើជាអ្នកស្ម័គ្រចិត្តជាមួយគាត់ក៏ឃើញដែរបងដឹងហើយអូនបានគិតរួចមកហើយគឺអូនចង់លោកបងតែប៉ុណ្ណោះទេតាមពិតបងនៅក្នុងចិត្តអូនក៏សំខាន់គួរសមដែរមិនចេះខ្មាស់គេខ្ញុំគ្រាន់តែចង់ជួយឲ្យលោកប៉ានិងមីងហ្វាងរីកចម្រើនមួយជំហានទៀតតែប៉ុណ្ណោះបងគ្រាន់តែជាក្របអុកមួយទេដឹងទេបងមិនអីទេឲ្យតែអាចជួយពួកគាត់បានបងមិនប្រកាន់អ្វីទាំងអស់ពួកយើងអាចដូចជាពួកគាត់យ៉ាងចឹងមានចិត្តដូចគ្នាយល់ពីគ្នាទៅវិញទៅមកមនោសញ្ចេតនារបស់ពួកគាត់គឺទឹកហូរវែងអន្លាយមនោសញ្ចេតនាទឹកហូរវែងអន្លាយទើបឆ្លាក់ជាប់នៅក្នុងចិត្តបានថ្ងៃនេះអូនជួយលោកលីងហើយនឹងនាងឈិនរីកចម្រើនមួយជំហានទៀតហើយលោកលីងមិនចំទាស់ឲ្យពួកយើងនៅជាមួយគ្នាទៀតអូនគួរតែផ្អែមហើយក៏សើចចេញពីក្នុងចិត្តដែរគឺបែបនេះហើយជី
មុខខ្សែសប្បាយចិត្តមួយនេះមិនដូចជាការលើកមុននោះទេបងបានគូមុខដែលសប្បាយចិត្តខុសគ្នាច្រើនណាស់ព្រោះបងដឹងថាអូននៅជាមួយបងប្រកាសជាសប្បាយចិត្តបងនិយាយហើយអូនត្រូវតែសើចដឹងទេអត់ដាច់ទេដុកទ័រលួអូដុកទ័រលីវហាយហាយអាស៊ីងឲ្យមើលចុះបងប្រុសបែនមានអំណោយជូនឯងឆាប់អរគុណគេទៅអរគុណបងប្រុសអរគុណហើយដុកទ័រលួកុំគួរសំអីអរគុណលោកមានការរកពួកយើងទេត្រូវហើយថ្ងៃនេះចង់ឲ្យអ្នកទាំងពីរសាកមើលស្លាប់មន់ដែលខ្ញុំធ្វើដល់ផ្ទាល់ដៃសូមអញ្ជើញអូបញ្ជើញដល់របស់មួយនេះច្បាស់ជាមានសំណពរអ្វីឲ្យមើលទៅនោះបច្ចៈលះបានលោកមិនបានមែនគឺបែបនេះទេខ្ញុំកំពុងតែធ្វើពិធីមង្គលការឲ្យបងចដូនមួយសាច់ឆ្ងាយចង់ឲ្យគូស្នេហ៍មានសុភមង្គលលួយលាក់អ្នកទាំងពីរគឺមានអំណោយពណ៌ខៀវមួយចំនួនតំណាងឲ្យសុភមង្គលពួកយើងប្រាប់ពីប្រុសស្រីដែលមានព័ត៌មានអាស្រ័យមួយគូទៅជាគូស្នេហ៍មានសុភមង្គលពីកាឃើញអ្នកទាំងពីរនឹងអាស៊ីងចុះសំឡងគ្នាអសសុភមង្គលពីរនេះបានសរសេរនៅលើមុខហើយខ្ញុំដឹងហើយរបស់ចាស់មួយចំនួនរបស់ថ្មីមួយចំនួនរបស់ខ្ចីពីគេមួយចំនួនអើត្រូវណាស់អេយល់ឲ្យច្បាស់ខ្ញុំម្ដាំនេះទេបិចម្ដាំនេះបានសរសេរប្រវត្តិជំងឺច្រើនណាស់ជួយមនុស្សច្រើនណាស់ហើយសញ្ញាសម្បត្តិចាញ់ពីបែកច្រើនទៀតផងក៏ຕົកថាតំណាងអសភមគុលដែរនិយាយមែនណាធ្វើត្បិតតែជាពណ៌ខៀវតែក៏មិនអាចជូនបិចពណ៌ខៀវមួយដើមធម្មតាចានេះបានដែរគេនិយាយលេងទេគេធ្វើមហោបដល់ផ្ទាល់ដៃហើយជូនអំណោយដល់នាងទៀតនាងយកបិចនេះទៅវិញទេធ្វើអញ្ចឹងមិនសូវមានចិត្តស្មោះនោះទេខ្ញុំមិនបាននិយាយបែបនេះទេអញ្ចឹងលោកຕົកពេលឲ្យខ្ញុំគិតបន្តិចទេឡោះបន្តិចទៀតរនាងទៀតហើយតាន់សម្រួលចុះអាស៊ីងបងតែហើយបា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 យអរគុណនាងឆ្លើយបានលឿនយ៉ាងនេះប្រកាសជាយល់ថាខ្លួនឯងមានសុភមង្គលណាស់ហើយមានសុភមង្គលឲ្យតែមនុស្សនៅក្បែរខ្លួនខ្ញុំមានសុភមង្គលខ្ញុំក៏មានសុភមង្គលហើយថ្ងៃលេងល្អគ្មានគូប្រៀបគ្រាន់តែទៀបប្រលប់តែប៉ុណ្ណោះសម្លឹងមើលពេលប្រលប់អ្នកណាជាអ្នកកំដរការជីវួយនៅជាមួយនឹងប្រុសជីវួយនេះស្គាល់កំណាប់មួយនេះដែរប្រហែលឆ្នាំមុនលោកធ្លាប់សូត្រឲ្យខ្ញុំស្ដាប់លោកភ្លេចហើយហ៎នេះលកាមួយនោះនៅជាមួយនាងជួហើយនាងពិតជាដាច់ចិត្តមែននេះលកាមួយនេះគឺឆ្នាំនោះពេលដែលខ្ញុំប្រឡងជាកលានុបដ្ឋាយិកាលោកជូនឲ្យខ្ញុំប្រហែលឆ្នាំមុនខូចហើយជួសជុលមិនបានទេបើបែបនេះទៅហើយហេតុអីកម្មយុគតនិចជូនឲ្យលោកឲ្យនាងលកាលោកបានដើរបានបន្តទៀតទៅនេះក៏ដឹងថាខ្ញុំមិនគ្រប់គ្រងរឿងកូនខ្ញុំនៅក្នុងបារាំងខ្ញុំខ្លាចចុងក្រោយពួកគេអាចដូចថ្ងៃលិចចាំងជាងគឺដូចជារឿងខ្ញុំដែរលោកខ្លាចពួកគេគ្មានលទ្ធផលគ្មានអនាគតទេគឺដូចជានាងលការបស់លោកអញ្ចឹងដើមឡើយខូចទៅហើយជួសជុលមិនបានទេចុះលទ្ធផលវិញនៅតែជួសជុលបានដដែលប្រហែលជាពួកគេនៅមានក្តីសង្ឃឹមទៀតខ្ញុំដឹងហើយថានាងជួយនិយាយឲ្យខ្ទឹមបារាំងបាទលោកដឹងថាខ្ញុំអាចជួយពួកគេទៅហើយហេតុអីក៏ចង់សាកល្បងពួកគេទៀតយ៉ាងអញ្ចឹងប្រហែលជាខ្ញុំចង់សាកសួរគេបន្តិចត្បូងពណ៌ខៀវមួយក្របនេះគឺពេលខ្ញុំខួបកំណត់15ឆ្នាំអ្នកម៉ាក់ជួនឲ្យខ្ញុំអ្នកម៉ាក់ថាត្បូងពណ៌ខៀវតំណាងឲ្យសុភមង្គលសង្ឃឹមថាថ្ងៃក្រោយខ្ញុំអាចរកឃើញសុភមង្គលដែរអូនស្មានថារបស់ដែលបានបង់ហើយតាមពិតនៅក្បែរខ្លួនអស់រហូតឲ្យតែនៅក្រោមពន្លឺព្រះអាទិត្យវានឹងបញ្ចេញពណ៌ដ៏ស្រស់ស្អាតមួយហើយនេះក៏ជាសុភមង្គលដែរនាមរបស់អូនចង់ជូនអូនដែរស្អាតទេស្អាតណាស់មួយនេះស្អាតណាស់មែនទេស្រឡាញ់មួយណាបងទិញឲ្យអូនមិនបាច់ទេអនាគតអ្នកប្រុសកងដៃហងនេះប្រកាសជាខ្ញុំជាអ្នកទិញឲ្យអ្នកនាងហើយ
កុំអីបងម៉ោបងបានជូនឈុតរៀបការខ្ញុំហើយខ្ញុំមិនចង់ឲ្យបងចាយលុយទៀតទេមិននឹងអាចទៅខ្ញុំជូនកងដៃកងនេះឲ្យអ្នកនាងមួយគូគឺជូនពរឲ្យអ្នកនាងនិងអ្នកប្រុសស្រឡាញ់គ្នា100ឆ្នាំមានកូនចៅរាប់រយនាក់នៅជាមួយគ្នាដល់ចាស់សកសលុត្រាតែអ្នកនាងមិនទុកខ្ញុំជាចាស់ទុំបងម៉ោទុកចិត្តចោក្នុងចិត្តកូនត្រីគឺមានតែលុយយាយទេគេមិននឹងអាចមិនទទួលជោគអំណាចរបស់បងទេអរគុណបងម៉ោកូនត្រីអូនមកទៅស្រឡាញ់មើលណាដែរទេយកល្អលោកទូរស័ព្ទសួរគាត់តែម្យ៉ាងទៀតពួកយើងមានមេតការផលិតផលមកដល់ថ្មីយកឲ្យលោកមើលចុះណាចាំតែងឡោហាយដេវីតអាមុនអេហេឡូបេនរើខ្នៅយេមានសុភមង្គលណាហើយរើខ្នៅប៉ុណ្ណោះអាចមានសុភមង្គលប៉ុណ្ណាទៅអឺត្រូវឲ្យលោកតាម្នាក់ឲ្យទៀតទំលីមែននេះអើគឺបែបនេះទេខ្ញុំក៏ពុទ្ធតែជួយធ្វើពិធីមង្គលការឲ្យបងចដូនមួយសាច់ឆ្ងាយមិននេះឃើញអ្នកទាំងពីរគឺកាន់អ្វីដែលមានសុភមង្គលដូច្នេះហើយក៏មកជួបទៅលោកកថារឿងរបស់ថ្មីមួយចំនួនជូនគុនកមុំថ្មីតើមែនទេត្រូវហើយត្រូវហើយរបស់ថ្មីគឺពិតជាមានចំណេះដឹងច្រើនមែនអរគុណអរគុណតែខ្ញុំមិនស្គាល់ប្អូនចដូនមួយសាច់ឆ្កែរបស់លោកទេពិបាករកអំណោយដែលស័ក្តិសមនឹងគេមួយបានខ្លាំងណាស់មិនដឹងទេជូនអ្វីក៏បានដែរគឺជាការគួរណាស់សំខាន់ជាងគេគឺពីអ្នកដែលជូនអំណោយសុទ្ធតែចំនួនដែលមានសុភមង្គលអូណ៎ណ៎ណ៎និយាយរួមទៅខ្ញុំអាចជូនអំណោយឲ្យប្អូនចដូនមួយសាច់ឆ្កែរបស់លោកគឺជាកិត្តិយសរបស់ខ្ញុំណាស់ទៅហើយអរគុណហើយដេវីតអរគុណមិនតែញ៉ាំច្រើនយ៉ាងនេះដូចជាចង់រើយកពីហុងកុងទៅអង់គ្លេសយ៉ាងចឹងណាគឺមនុស្សម្នាក់នេះអ្វីក៏ថាល្អដែរតែយូរយូរទៅគឺច្រើនយ៉ាងនេះឯងណាឃើញទេរបស់ទាំងអស់នេះសុទ្ធតែស័ក្តិសមនឹងនាងទាំងអស់ទិញក៏ទិញទៅមានតកោអីចុះរបស់ប្រហែលយ៉ាងនេះធ្វើជាមណ្ដងគលការគេក៏បានដែរជូនមួយនេះល្អទេហេមិនបានទេកំរាលពូកមួយនេះស្រួលខ្លួនណាស់មីងត្រូវប្រាខ្លួនឯងជូនកែវទៅកែវមឈុតនេះគឺស្អាតតើរៀបការជូនកែវមឈុតដូចជាថោកពេកហើយទេដឹងគ្រាន់តែជូនកែវពិតជាថោកមែនជូនក្រែមមួយនេះបានទេមិនបានទេមិនបានទេក្រែមមួយនេះស័ក្តិសមនឹងស្បែករបស់នាងណាខ្ញុំទិញឲ្យនាងជាពិសេសមួយនេះខ្ញុំចូលចិត្តមិនអាចជូនគេបានទេខ្លាំងក្រែងតែក្នុងឯវ៉ាន់មួយកំណត់ធំនេះគ្មានមួយណាជូនដល់គេនោះទេរបស់ទាំងអស់នេះសុទ្ធតែអ្នកទាំងពីរទិញមិនអាចដាក់ចិត្តជូនគេតែពេលនេះចង់ជូនអំណោយរៀបការរៀបការជាថ្ងៃដែលសំខាន់ជាងគេក្នុងឆាកជីវិតជូនអំណោយគេប្រកាសជាត្រូវមានតម្លៃអនុស្សាវរីយ៍ឲ្យទៅបានក្មេងចម្ពោះណាអាយយ៉ាងម៉េចហើយទេយ៉ាងម៉េចហើយមិនក៏ក្អកមិនឈប់សោះអញ្ចឹងមិនអីទេក្អកដល់ថ្នាក់នេះហើយនៅថាមិនអីទៀតណាអាយ៉ាមីងទូរស័ព្ទឲ្យប៉ាអាចិនឲ្យគេកុំអីកុំអីលោកប៉ាញ៉ាំបាយជាមួយនឹងបងស្រីឈៀនអើហើយកុំរំខានគាត់អីណាតែមានទៀតមីងក៏បងវាយប្រធានបတ်អីតាមប៉ាមីងគឺចាប់អារម្មណ៍នឹងរបស់ដែរមីងរើសជាមួយនឹងដេវីតហើយកំឡុងសម័យសម័យរបស់អញពិតជាបរិបូរខ្លាំងណាស់มันធ្វើជាអ្នកនិពន្ធខ្ជិះខ្ជិលពេកហើយអាយ៉ាខ្ជិលនិយាយជាមួយអញណាមីងឡើងទៅងូតទឹកហើយត្រូវសរសេរអត្ថបទទៀតប៉ុណ្្នឹងចុះណាមីងបែបនេះຕົកថារត់ក៏ភ័យខ្លាចដែរទេហើយដូចគេរត់ដល់ភ័យខ្លាចយ៉ាងនេះគាត់កិច្ចមិនផុតពីភ្នំរៀម5របស់គេគេគិតមិនផុតពីភ្នំរៀម5របស់យើងទេអត់ខ្លាំងចានេះចាក់ទំកៅឲ្យញ៉ាំចុះខ្ញុំមិនអីទេខ្ញុំមិនអីទេអមុនបេនចាំបន្តិចណា
សន្យាជាមួយលោកហើយជូនលោកសង្ឃឹមថាលោកចូលចិត្តវ៉ាវអរគុណហើយខ្ញុំមើលសិនអំណោយមួយនេះគឺជាសំណេរសិភៅថ្មីរបស់ខ្ញុំអារម្មណ៍នៃអត្តបទគឺមកពីរឿងរ៉ាវគ្រួសាររបស់ដេវីតរឿងនិទានសម័យសម័យមួយនេះកក់ក្ដៅរ៉ូមែនទិកខ្លាំងណាស់សង្ឃឹមថាគូស្វាមីភរិយាថ្មីក៏អាចរសាមនុស្សចិត្តណាមួយនេះដែរសំណេររបស់នេះមានតម្លៃយ៉ាងនេះខ្ញុំមិនហ៊ានទទួលយកនោះទេប៉ិតជាមិនហ៊ានមែនណាត្រូវហើយយកល្អលោកធ្វើរឿងបន្តិចសងគុណខ្ញុំទៅគ្មានបញ្ហាទេឡើងភ្នំកបិតចុះខ្លាញ់គ្មានអ្វីទេនាងហាមត់ក៏បានមែនហើយលំបាកខ្លាំងណាស់លំបាកខ្លាំងណាស់ប៉ិតមែនទេធ្វើអ្នកស្ម័គ្រចិត្តជួយចែកអំណោយទាំងនេះខ្ញុំទៅប៉ិតនេះហត់ខ្លាំងណាស់ល្អអរគុណហើយអើបងសៀវបងមកចុះរួយរាល់ហើយប៉ិតជាមានអំណោយខុសៗគ្នាច្រើនណាស់គឺបបោមែនទេតែហើយលើកនេះមានជួយអបឋមច្រើនណាស់មានខ្លះជាអាហារសុខភាពมันអាចຕົកយូរបានទេថ្ងៃនេះគាត់ជួនមានអ្នកស្ម័គ្រចិត្តប្រមាណអ្នកគ្មានពេលមកពួកយើងរវល់ស្ទើរស្លាប់ទៅហើយអាមូណាពេលនាងទៅអង់គ្លេសវិញហើយខ្ញុំនឹកនាងខ្លាំងណាស់ខ្ញុំក៏អាចនឹកអ្នករាល់គ្នាដែរដឹងទេត្រូវហើយមិនក៏មិនឃើញដេវីតអញ្ចឹងមិនដឹងទេគេថាចត់ដែរខ្ញុំគិតថាចិត្តមកដល់ហើយវ៉ាវហើយធ្វើស្អីហ្នឹងមានពាក្យខ្លះចង់និយាយជាមួយនាងអោះថ្ងៃនេះលោកយ៉ាងម៉េចហ្នឹងដូចជាចម្លែកណាស់ត្រូវហើយខ្ញុំពិតជាមានពាក្យខ្លះចង់និយាយមែនពេលនៅទៅខ្ញុំធ្លាប់រស់នៅអង់គ្លេសតែភ្លេចបាត់ទៅហើយបើពេលនេះទិញផ្ទះមកក្នុងរស់នៅអង់គ្លេសក៏មិនអន់ដែរត្រូវទីអាចមើលថែជានីបានហើយអាចមើលថែនាងបានទៀតផងលោកមានលុយយ៉ាងនេះទៅទីណាក៏បានដែរមែនហើយគ្រួសាររបស់ខ្ញុំមានណាស់ហើយនេះខ្ញុំហ៊ឺហាសុបាយតាំងតពីដើមមកតែគ្រួសាររបស់ខ្ញុំគឺនៅមានជំងឺដំណរពូជមួយទៀតហើយនេះខ្ញុំមិនធ្លាប់គិតពីអនាគតមិនធ្លាប់ចង់បានដៃគូម្នាក់ទេរហូតដល់នាងបង្ហាញខ្លួនខ្ញុំប្រទះឃើញថានាងគួរឲ្យស្រឡាញ់គួរឲ្យចាប់អារម្មណ៍ស័ក្តិសមនឹងខ្ញុំពួកយើងក៏មានចិត្តដូចគ្នានៅពេលដែលខ្ញុំធ្វើការវះកាត់នាងខ្វល់ពីខ្ញុំបារម្ភពីខ្ញុំយ៉ាងនេះធ្វើការវះកាត់រួចខ្ញុំប្រទះឃើញថាដៃគូបែបនេះគឺជាចំពោះខ្ញុំសំខាន់ណាស់ពិធីចុះហត្ថលេខាសិភៅថ្មីខ្ញុំចិត្តចាប់ផ្ដើមហើយខ្ញុំតមុនហើយអឺណែអាមូនអាមូនហើខ្ញុំពិតជាចង់ឲ្យនាងកំដរខ្ញុំដើរផ្លូវដែលនៅសល់មិនថានៅទីណាទីក៏ខ្ញុំចង់ឲ្យនាងនៅជាមួយខ្ញុំដែរអាមូនណាពិធីចុះហត្ថលេខាសភៅថ្មីនឹងសន្តរកម្មថ្មីនេះជោគជ័យខ្លាំងណាស់ណាដោយសារតអ្នកស្ម័គ្រចិត្តទាំងអស់គ្នាមុននេះរៀបចំបានល្អខ្លាំងណាស់គឺសភៅរបស់បងមានកម្លាំងតេទៀងដេវីតក៏ផ្ដល់អារម្មណ៍ឲ្យខ្ញុំច្រើនណាស់ដែរត្រូវអរគុណគេផងត្រូវហើយថ្មីនេះគេអូសនាងទៅមកខាងយ៉ាងអាក់កំបាំងមាននិយាយអីខ្លះទេខ្ញុំមិនធ្លាប់ឃើញដេវីតត្រឹមត្រូវយ៉ាងនេះទេគ្មានអីទេគេថានៅហុងកុងអប់សុខបន្តិចហើយចង់រើទៅនៅអង់គ្លេសដល់ពេលនោះគឺគេអាចមើលថាជានេះបានហើយអាចមើលថែខ្ញុំបានទៀតផងពិតជាសប្បាយចិត្តជំនួសនាងណាស់ខ្ញុំយល់ថាមនុស្សដេវីតម្នាក់នេះមកចាត់មានភាពរំទុំត្រូវគ្នាជាមួយនាងខ្លាំងណាស់ជាអ្នកមានតែមិនបាយរឹកខ្ញុំជឿថាថ្ងៃក្រោយគេប្រកាសជាអាចនាំសុភមង្គលឲ្យពួកនាងដេវីតពិតជាប្រុសល្អម្នាក់មែនពួកយើងមានកំណត់ជាច្រើនដែលខិតជិតគ្នាឧទាហរណ៍ទស្សនៈឆាកជីវិតទស្សនៈតម្លៃក៏ដូចគ្នាពួកយើងនិយាយត្រូវគ្នាណាស់ជាមិត្តភក្តិដែលល្អខ្លាំងណាស់តែបងសួរខ្ញុំថាស្រឡាញ់គេឬអត់នោះខ្ញុំប៉ិតជាឆ្លៃមិនចេញមែនប៉ិតជាឆ្លៃមិនចេញមែនយកល្អបងសាឡបងឈានចាញ់ចំហ៊ានទី1តើក៏ល្អជាងឈរស្ងៀមចាំមើលដែរឆាក់ជីវិតខ្លាំងណាស់កុំជិះជីទៅវេលាអី
ណែក៏មិននិយាយពីខ្ញុំអីចោះនាងវិញនោះនាងក៏កុំខ្ជិលខ្ជិលពេលវេលាពេកដែរនាងទុកចិត្តចោះគេមិនអាចទេពេលនេះគេនឹងខ្ទឹមបារាំងឆ្លាញ់គ្នាហើយមិនដឹងថាពេលណាខ្ទឹមបារាំងសុំនាងរៀបការនោះទេណោះចិត្តយ៉ាងនេះមើលតាមីងចូលចិត្តអញ្ចឹងមកវងនេះណាឯនេះចូលមិនគួរធ្វើទៀតហើយគ្មានសុជីវធម៌មែនខ្ញុំគួរហើយគឺមីងគិតតែពីមើលចិញ្ចៀនមើលដល់ស្លង់តែម្ដងម៉ាឲ្យខ្ញុំមើលមើលឲ្យខ្ញុំមើលមើលអូលក្ខណ្ឌមួយឈុតនេះឯងក៏មានចំណាយចូលរួមដែរមែនទេឯងរួមកំណត់ជាមួយដេវីតតែតោងនឹងខ្ញុំទេខ្ញុំមិនបានចូលរួមទេតែបើមានមនុស្សប្រុសធ្វើបែបនេះចំពោះខ្ញុំនោះខ្ញុំប្រកាសជាផ្អែមស្លាប់ហើយចាំមីងវិញនោះមានអារម្មណ៍ថាបែកដងលោតលឿនទេមិនឆ្លើយយ៉ាងម៉េចនិយាយមកនិយាយតែឯនេះចេះខ្មាស់គេដែរទេក្មេងស្រីដែលធំឡើងទៅបរទេសគឺមិនចេះពីរឿងទាំងអស់នេះទេយ៉ាងម៉េចមានអារម្មណ៍យ៉ាងម៉េចដែររឿងអារម្មណ៍នេះអ្នកមីងឯងធ្លាប់មានអារម្មណ៍ច្រើនដងណាស់ហើយមីងក៏ទទួលការស្វាគមន៍មានមនុស្សប្រុសតាមស្រឡាញ់ច្រើនណាស់ដែរមានប្រមាណដងដែរនិយាយដល់ដំណាក់ការត្រៀមការទៀតផងបាទភិក្ខីមិនមែនជាមនុស្សដែលត្រូវពេលដែលឆ្លងគ្នានឹងប្រទេសឃើញថាអារម្មណ៍កាន់តែតិចទៅហើយហើប៉ុន្តែដេវីតវិញគឺប៉ិតជាត្រូវគ្នាជាមួយមីងខ្លាំងណាស់ដូចជាមិត្តល្អចាំងអញ្ចឹងអ្វីក៏អនុយគ្នាបានដែរអនុយពីមេឃពីដីបានសំខាន់ជាងគេគឺគេទទួលយកឯងថ្ងៃនេះពេលដែលគេជួនចិញ្ចៀនឲ្យមីងនោះមីងពិតជាមានអារម្មណ៍ថាបេះដូងលោតលឿនមែនវីវ៉ូហាយគេជាមនុស្សដែលត្រូវម្នាក់នោះហ៎វីវ៉ូហាយមីងមិនដឹងទេសាក់លោកមើលតែសាក់លោកមើលតែនៅជាមួយគាត់តែណាកំបងខំមីងអីសាក់មើលតែអាយ៉ាខ្ញុំនិយាយទៅមិនអាចយកប្រមងាយងាយបានទេខ្ញុំនិយាយទៅមិនអាចប្រមងាយងាយទេសាក់មើលតែប៉ុណ្ណោះទេកំបងខំមីងអីមីងចង់ជាប់បន្ទប់តែកំបងខំមីងកំបងខំមីងមកវិញចាំនិយាយទៀតមិនបានចាញ់ធ្វើដូចជាចោលអញ្ចឹងគឺអញឲ្យខ្ញុំធ្វើស្ងាត់ស្ងាត់ទេគ្រប់យ៉ាងរួចរាល់អស់ហើយអ្នកក្រុមការអភិបាលខ្ញុំម្នាក់នេះមិនយូរទេគឺអាចដកខ្លួនចេញដោយជោគជ័យបានហើយត្រាយលឺថាបងមកពេញចិត្តនឹងការងាររបស់អញខ្លាំងណាស់គឺធ្វើគ្រប់200ពិន្ទុតែម្ដងហើយភ្លាមទៅភ្លាមទ្រាំអត់ធន់មិននិយាយទេការងារធំតូចនៅក្នុងផ្ទះខ្ញុំគឺជាអ្នកធ្វើទាំងអស់ក្បាលរមណីទឹកខូចក៏ខ្ញុំជាអ្នកជួយជុលដែរគាត់ជាអ្នកបង្រៀនខ្ញុំហើយទឹកទី2នោះគឺខ្ញុំនេះត្រូវតែដាំទឹកខ្ញីឲ្យឯងទៀតគាត់ថាថ្ងៃក្រោយពេលដែលកូនត្រីរៀបការជាមួយឯងរឿងត្រឹមត្រូវវិញតែត្រូវហើយខ្ញុំបានកក់ភោជនីយដ្ឋានមួយនេះនេះគឺជាមហូបឥឡូវនេះឯងមើលទៅបានហើយការរៀបចំកន្លែងអង្គុយនៅភោជនីយដ្ឋានអង្គុយបែបនេះបានទេបានហើយឡើងកូនក្រុមជួយរួចទៅហើយពិធីរៀបចំរួចហើយបានហើយចាំតែទៀតចាំនិយាយនៅចាំទៀតអ្ហ៎ល្បងឯងអាចរៀបចំបន្តិចបានទេឯងដឹងថាខ្ញុំចំណាយទឹកមុខនិងញើសឈាមរបស់ខ្ញុំប្រមាណដែរទេក្រៅពីធ្វើឲ្យបងមកពេញចិត្តហើយខ្ញុំចង់ឲ្យឯងនិងកូនត្រីត្រូវគ្នាវិញដោយស្មោះបានហើយខ្ញុំដឹងថាឯងនឿយហត់ហើយអស់មួយធ្វើត្បិតតែខ្ញុំនិងមីសៀបែកគ្នាទៅហើយតែខ្ញុំពិតជាចង់ឲ្យកូនត្រីត្រូវគ្នាជាមួយឯងខ្លាំងណាស់ឯងមើលចុះរបស់នៅទីនេះទាំងអស់ខ្ញុំពិបាកខ្លាំងណាស់ទើបយកមកបានឯមើលចុះអំណោយជូនពរនីមួយៗពីក្រោយខ្នងគឺសុទ្ធតែមានរឿងនិទានដែលរំភើបសូមឯនេះគិតមើលទៅនិយាយពាក្យអរគុណអ្វីដល់ពេលនោះអរគុណភ្ញៀវកិត្តិយសរមជួបមកឲ្យលោកកូនត្រីទៅមិនចាញ់ទេខ្ញុំមិនលើកលែងឲ្យឯងទេបានហើយ
ខ្ញុំសន្យានឹងឯងខំប្រឹងអស់ពីលទ្ធភាពដល់ទៅទីឯងនិយាយបានត្រូវតែធ្វើឲ្យបានអើមនុស្សមកជុំគ្នាហើយបែបនេះល្អខ្លាំងណាស់ក្បាលមួយឈុតមានរឿងមួយចង់ប្រកាសប្រាប់អ្នកទាំងអស់គ្នាកោបសារអក្រក់គឺចង់តែជួបអ្នកពុកម្ដាយទីជឿលើខ្លួនឯងទៅឯងធ្វើបានខ្ញុំមានកម្មតិចត្រូវលាអ្នកទាំងអស់គ្នាហើយបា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 យហេក្បាលមួយឈុតមើលទៅគេមិនធាន់បានដឹងថាខ្លួនឯងត្រូវគេលាក់បាំងនោះទេរឿងដែលលោកនិងកូនត្រីត្រូវគ្នាវិញគឺបានប្រាប់គេយល់អស់ពួកយើងភ្នាល់គ្នាម្ដាយទៅទាយថាបែនគេអាចដឹងឬខឹងដែរទេខ្ញុំភ្នាល់ថាគេប្រកាសជាស្ទះសរសៃឈាមគូក្បាលជាមិនខានទេកូនត្រីបីពេលឯងគូសមាជិត4ពេលក្បាលមកឈន់ថ្វាយត្បិតតែលោកមានបំណងល្អតែខ្លាចខូចដល់មនុស្សចេតនាបងប្អូនណាទេនេះជឿខ្ញុំទេបើសិនជាគេខឹងពួកឯងមិនចាំបាច់បងថ្លៃឈ្នួលមួយឆ្នាំវ៉ាវ៉ាប្រកាសជាមានចំណេះចិត្តហើយបើពេញឆានដឹងគេប្រកាសជាអរគុណខ្ញុំម៉មបងមើលមើលត្រង់នេះបានដែរទេខិតទៅបន្តិចខិតទៅបន្តិចត្រូវហើយអេស្ដាំបន្តិចស្ដាំបន្តិចស្ដាំបន្តិចត្រូវហើយទៀបបន្តិចទៀបបន្តិចអេល្មមហើយល្មមហើយល្មមហើយត្រង់នេះត្រូវហើយត្រូវហើយឡនណាឡនរួយរាល់ហើយរួយរាល់ស្អីទៅពាកតំណឹមនៅខាងក្រៅឯងមិនទាន់បិទរួចនោះទេអត់ទេបងម៉ូក្រៃមេនេះបិទរួចហើយហ៎មែនទេបើទ្វារបស់មើលចុះខាងក្នុងមួយសន្លឹកខាងក្រៅហើយកូនត្រីបងម៉ូអ្នកនាងធំហេតបតាំងចិត្តរួយរាល់ហើយត្រូវហើយស្អាតដែរទេស្អាតនៅមានទៀតចាំមកជួបដែលប្រាធ្វើសក់នាងអាំងប៉ៅស្បែកជើងស្បែកជើងប៉ផ្កាឈុតគេងរៀបចំរួយរាល់អស់ហើយបើកុំតែខ្ញុំរំលឹកឯងនោះឯងអាចចាំបានទេបាទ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 បានក៏ហត់នឿយដែរហើយត្រូវហើយបងមកខ្ញុំចង់ឲ្យបងកំដៅខ្ញុំសាក់មើលឈុតមង្គលការនឹងស្បែកជើងប៉ផ្កាចូលក្នុងទៅឈុតមង្គលការខ្ញុំអត់រួយតាហើយជួយនៅក្នុងបន្ទប់អរគុណហើយហារួយរាល់អស់ហើយអាចានចូលមកមានកាយបងមកមិនក៏អាចធ្វើឲ្យឈុតនេះរហែកអញ្ចឹងហាឈុំគុលការមួយនេះមិនក៏ធ្វើឲ្យរហែកហាហេតុអីហ៎ខ្ញុំគ្មានទេនៅថាគ្មានទៀតពេញមួយថ្ងៃមានតែឯងទេដែលប៉ះប្រកាសជាឯងធ្វើខ្ជិលខ្ជិលតាក់វារហែកហើយអត់ទេពេលដែលខ្ញុំអត់គឺបានទ្របកណ្ដាលមួយដុំបានអត់យ៉ាងប្រយ័ត្នទៀតផងឈុតមួយនេះខ្ញុំបានរៀបចំវាយូរណាស់ហើយពេលនេះត្រូវឯងធ្វើឲ្យរហែកអភិមង្គលខ្លាំងណាស់ហ៎បងមកកំខាំងអីដូចគេថាកញ្ចក់បែកអាចមូលវិញបានបែនចាត់ការខ្ញុំទៅបានខ្ញុំទៅរកជាងភ្លាមមើលមើលមានមនុស្សជួយប៉ះឲ្យនាងវិញទៅភ្លាមភ្លាមទៅរកមនុស្សឯណាប៉ះវាទៅមុនពេលថ្ងៃស្អែកខ្ញុំប្រកាសជាជួយចាត់ការឲ្យបងវិញឯងពិតជាចេះប៉ះមែនទៅបានរឿងនេះប៉ានេះបដូរចំនួនការតបខ្លួនរបស់ខ្ញុំម្នាក់នេះមិនបាននោះទេគ្មានបញ្ហាទេបងមកញ៉ាំបាយទៅធ្វើឲ្យវាស្អាតបន្តិចទៅជប់នេះត្រូវតែធ្វើវាឲ្យរួចបងបងបងបានមិនក៏រហែកអញ្ចឹងពីឆានពីឆានមករបងឯងក៏ដេកបានស្អាតដែរមិនអាចដេកឈុតមកគុលកម្មឈុតមិនបានស្អាតនោះទេក្រោកឡើងទៅភ្លើងឆេះហើយក្រោកឡើងភ្លើងឆេះហើយភ្លើងឆេះនៅអណាទៅភ្លើងឆេះហ៎มันបានរត់ទៀតទេអេបងមកមិនស្អាតថាភ្លើងឆេះកំក្រោកដែរត្រូវហើយបងមកអឺឈុតមកគុលកាគឺដេករួចទៅហើយដោយថ្មីយ៉ាងអញ្ចឹងគ្មានខូចខាតអ្វីបន្តិចទេឃើញទេ
ឯងនិយាយថាម៉េចអ្នកនាងមានឈុតមង្គលការមួយឈុតណាមិននឹងអាចទៅឈុតដែរបងមននិយាយគឺមួយឈុតនេះមិនក៏មានពីរឈុតអញ្ចឹងមួយឈុតនេះគឺបងមកជូនខ្ញុំណាដឹងទេមិនក៏បែបនេះអញ្ចឹងចាំមួយឈុតនេះវិញសួរច្រើនយ៉ាងនេះធ្វើអីទៅពេលនេះម៉ាំប្រមាណហើយលោកគួរតែត្រឡប់ទៅខាងកូនកំឡោះហើយកូនកំឡោះមកដល់ហើយត្រូវហើយអញ្ចឹងខ្ញុំទុកឈុននៅត្រង់នេះហើយរបស់ថ្មីគ្មានអ្វីខូចខាតទេបាយបាយប៉ាត់ជាដូចគល់ឈើម្ដុំមែនអេក៏បានមួយឈុតមកមើលទៅផ្អែមល្ហែមណាស់មែនទេវ៉ាប៉ាត់ជាផ្អែមល្ហែមគួសមមែននេះអើសុំទៅផងបង្ហាញខ្លួនហើយសុំទោសុំទោធ្វើស្អីនឹងឲ្យគេយឺតខ្លាំងម្ល៉េះអេអញជាអ្នកកំណត់កូនកំឡោះមិនអាចយឺតពេលបានទេណែមិនក៏ពួកអញតាំងពីនៅទីនេះអញ្ចឹងអូខ្ញុំហៅពួកគេមកជួយគ្នាចា Yes អឺណែ Yes អូមករៀមដៃឯងយ៉ាងម៉េចហើយអើយយកមិនឈុតមកគលការរបស់កូនត្រីរហែកមកមកគឺមកមកកាច់ថាខ្ញុំធ្វើរហែកខ្ញុំក៏ជួយប៉ះឲ្យនាងតែម្ដងទៅហើយនេះហើយទៅជាបែបនេះអ្នកណាដឹងថាព្រឹកនេះក្រោកឡើងកូនត្រីក៏ស្រាកមួយឈុតទៀតខ្ញុំពិតជាគិតមិនយល់សោះថាម៉េចក៏មួយឈុតពីរឈុតអញ្ចឹងមិនដឹងថាបងមកនេះលេខសារនៅខ្ញុំឬក៏អត់នោះទេម៉េចក៏ពួកឯងសោះអញ្ចឹងអីចាខ្ញុំមិនដឹងរៀបដៃឯងដល់ហើយអូត្រូវហើយលែងឈឺហើយលែងឈឺហើយលែងឈឺហើយអេឈប់លេងទៅត្រៀមអាំងប៉ែបើកផ្ទះឲ្យណែវិវរហើយខ្ញុំមិនណែមិនអាចរកទេអរគុណចេញដំណើរគូអ្នកផាក់ធ្វើបើកផ្ទះដល់ពេលហើយអេតោះបាក់ហើយចាំមិនជ័យទេ9,999ដុល្លារគឺរៀបចំរួចហើយខ្ញុំមើលសិនលុយយ៉ែអើកុំឲ្យកុំឲ្យចង់ទៅដឹងប្រពន្ធមិនបានទេអើប្រភេទសាសនសុភាសាសនណាណាឈប់សិនហៅលោកពុកមកមកសិនទៅកុំឲ្យកុំឲ្យប៉ះក្រៅគេឡោឡោអចាអចាអាយ៉ាមិនទេអូចាំបាច់ទៅចុះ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 ទៅចុះទៅតែទីនេះមានបន្ទះជាប់មួយរុកបេះដូងពលលោកគឺប្រើមាត់បន្តគ្នាឲ្យកូនកំឡោះហើយត្រូវលាបក្រែមពណ៌ក្រហមទៀតមានន័យថាឯដងចោលកំឡោះនិងកូនក្រមុំអូចាំចាំប្រឹងឆាប់ណាស់ចាំណាស់គួយធ្វើខ្លាំងណាស់ចាំណាស់ប្រឹងខ្លាំងឆាប់ណាស់ចាំណាស់អូអូអូឆាប់ឡើងឆាប់ឡើងឆាប់ឡើងឥឡូវឡើងខាងពីណាប្រឹងឡើងអើយអើយអើយអូបានហើយបានហើយបងបងបងអាយ៉ាប្រហាប្រាប្រាបងបងបងត្រឡាក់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 ប្រឹងបើបងបងបើយ៉ាមិនមិនអត់បងបើបងបើអានេះត្រឹមហើយត្រឹមហើយត្រឹមឡើងត្រឹមឡើងត្រឹមឡើងយ៉ាអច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 ាកូនកំឡោះកូនក្មុំជន់ទឹកដែរបំមកពិសាតាបំមកពិសាតាអរគុណបងមកអ្នកនាងធំទីបផុតខ្ញុំចាំដល់ថ្ងៃនេះហើយខ្ញុំពិតជាសប្បាយចិត្តណាស់ខ្ញុំឲ្យអង្ប៉ាអ្នកនាងណាអ្នកនាងអរគុណបងមកថ្ងៃក្រោយឯងត្រូវតែល្អចំពោះអ្នកនាងធំបន្តិច
ផតពួកគេទៅអើមើលកាមេរ៉ាមើលកាមេរ៉ាហើយចារបស់បាច្រើនណាស់ហើយសោចមើលទៅសោចមួយទៅអែមលះមិនតែអឹមហើយណាយ៉ាងម៉េចហើយយល់ឡើយគឺថតរូបនៅខាងមុខឡានតែម្ដងទៅមកអូឡោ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 ហោអឹមម៉ាម៉ាមកថតជាមួយគ្នាទៅឡោញញមួយអ្នកប្រុសពិតជាល្អចំពោះអ្នកនាងខ្ញុំមែនបងមកឡានរបស់ខ្ញុំនៅខាងលើខ្ញុំឡើងទៅជាមួយបងអើយមិនដឹងថាឈោយូរពេកមែនទេជើងខ្ញុំឈឺណាស់ឈឺជើងបងមកបងនិយាយថាឈឺជើងរាល់ថ្ងៃយល់ល្អឲ្យពេញឆានអៀវបងឡើងទៅលើតែល្អទេហ៎ត្រៃតែអៀវបងមកឡើងទៅផ្លូវនេះខ្លីទេឆាប់ឡើងទៅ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 បើហួរបែបមិនឡងទៅឆាប់ឡើងទៅឆាប់ឡើងទៅត្រាហាកំសាមញ៉ាំអីឆាប់ឡើងទៅអោឆាប់ឡើងមិនមែនទេដឹងអីមិនមែនទេឆាប់ឡើងឆាប់ឡើងមិនមែនទេដឹងឆាប់ឡើងអូអូសើចបន្តិចសើចបន្តិចប្រឹងឡើងត្រាហើយត្រាហើយត្រាហើយបងមកបងពុតជាល្ងីល្ងើមែនឬក៏ធ្វើពុតជាល្ងីល្ងើចេះតែធ្វើបានប្រចាំពីឆានណាចិត្តទលែងតិចទៅឯមើលចុះសង្ហាសម្បានណាប្រឹងឡើងប្រឹងឡើងឈប់ថតទៅប្រឹងឡើងឈប់ថតទៅប្រឹងឡើងអើយដល់ខ្លាំងណាស់ទីបំផុតល្ខោននៅថ្ងៃនេះសម្ដែងចប់ហើយសំខាន់ជាងគេគឺបងមកសប្បាយចិត្តមិញអូនឃើញបងមកសប្បាយចិត្តប៉ុណ្ណាដែរទីដល់ជូនស្រាក់គេគ្រប់ទីកន្លែងខ្ញុំក៏ផឹកអស់ច្រើនដែរសំណាងហើយដាក់បានត្រូវជូនបងមកទៅផ្ទះថែខ្លួនឲ្យដូចជាយុម្ដុំអញ្ចឹងខ្លាចតែពួកឯងមរយាមុនផឹកស្រាច្រើនពេកត្រូវទេត្រូវហើយក៏ត្រូវដែរបងឯងលេចានហើយនៅឯងដឹងហើយពួកឯងទុកខ្ញុំជិះមនុស្សល្ងងហ៎មកនេះពេលដែលខ្ញុំជួនមកមកទៅផ្ទះគឺគាត់បានប្រាប់ខ្ញុំអស់ទៅហើយគាត់ថាប្តីប្រពន្ធពួកឯងនេះរួមគ្នាលេងសើចនឹងខ្ញុំអ្នកតាពីត្រូវគ្នាវិញយូរមកហើយកុំខឹងអីគឺចង់ឲ្យឯងល្អនោះទេឯងចង់ឲ្យខ្ញុំល្អចង់ឲ្យខ្ញុំនេះផ្ដាច់ស្រាតែក៏មិនបាញ់នាំគ្នាមកលេងសើចជាមួយខ្ញុំអញ្ចឹងដែរឯងមានធ្លាប់គិតពីអារម្មណ៍របស់ខ្ញុំដែរទេឯងបោកប្រាស់មនុស្សចេតនារបស់ខ្ញុំហើយប្រើប្រាស់ភាពស្រលបូររបស់ខ្ញុំទៀតចង់ខ្ញុំល្អមានវិធីច្រើនណាស់ត្រៃហើយគឺមានវិធីច្រើនណាស់តែចង់ឲ្យមិនសៀទទួលយកលោម្ដងទៀតមានតែស្នៀតឈឺសាច់មួយនេះប៉ុណ្ណោះចង់ទៅហើយជីទៅទៅយឹកជីកាន់នឹងអស់ចង់ពីទៅទៅយឹកចាប់ចង់ចាប់ចង់ពីផៃលីចូលយ៉ាងខិតជិងមុនមុនក៏ពី